Rabbil alamin wa bihi nasta'in wa la hawla wa la quwwata illa billah. Rabbi israh li sadri wa yassir li amri wa hlul 'uqdatam min lisani yafqahu qawli. Allahumma zidna ilma wa rizqna fahma. Allahumma 'allimna ma jahilna wa aftah lana futuhal 'arifin bi rahmatika ya arhamar rahimin. Amma ba'd. Assalamu alaikum warahmatullahi wabarakatuh. Alhamdulillah bangun muslimin muslimat citikorob rab'an. Thai ni khim men chumnap aram leuk lang nau kisah muay nau reung muay robah nabi yallah ayub alaihi salatu wassalam yang na mun jeung ban dang hai tiak to nang ka sabar robah nabi ayub alaihi salatu wassalam ya chang duch noh na thai ni len chang riep rop ជីវប្រវត្តិខ្លះៗដែលកើតឡើងមកចំពោះនប៊ីរបស់យើងអាយូបអាឡៃសាឡាទូវ៉ាសាឡាមសង្ឃឹមថាយើងនឹងបានយល់យ៉ានឹងដឹងនឹងស៊ីជ្រៅនៃការអត់ធ្មត់របស់នប៊ីអាយូបក៏ដូចជាភរិយារបស់គាត់យ៉ាដែលតស៊ូជាមួយនឹងនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមដូច្នោះនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមដែលគេឲ្យឈ្មោះថាអ៊ីម៉ាំ អ្នកដឹកនាំដល់មហាសបរដែលគាត់ជាអ្នកដែលអត់ធ្មត់មួយអ្នកទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដូច្នោះហើយបើយើងក្រឡេកមើលនៅបណ្ដាលអាំបៀយ៉ាទាំងអស់មួយណាអញយ៉ាគឺបាឡាក្នុងខ្លាំងណាស់យ៉ាបាឡាមកចំពោះបណ្ដាលអាំបៀយ៉ាអាសដុលបាឡាអលអាំបៀយ៉ាដែលនប៊ីសល្លល្លោះអាឡៃហិវ៉ាសល្លាមបានជឿថាបាឡាខ្លាំងជាងគេមួយណាអញគឺបណ្ដាលអាំបៀយ៉ា សុំអល់អំសាលហ្វាល់អំសាលក្រៃមកអ្នកដែលបន្តបន្តអ្នកដែលកាន់តាមបណ្ដាលអំបៀយ៉ាទាំងអស់នោះមែនមិញហ្នឹងអលហាំឌីលឡោះបងប្អូនមុស្លីមមុស្លីមាតជាទីគោរពរាប់អានបើយើងមើលនៅក្នុងគិសសរបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាទូវ៉ាសាឡាមបាឡាដែលគាត់អត់ធ្មត់ទ្រាំនៅការសាកល្បងរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមិញហ្នឹងឯងដល់ទៅ 18 ឆ្នាំយ៉ាអ្នកខ្លះថា7ឆ្នាំអញ្ចឹងនៅក្នុងអ្វីដែលខ្ញុំបញ្ជាក់នៅទីនេះគឺការសបត្តិរបស់នប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាម18ឆ្នាំដែលបាឡាមកខ្លួនគាត់មានអាយុគឺមានជំងឺមួយដែលស៊ីស្បែករបស់គាត់យ៉ាជំងឺនឹងស៊ីស្បែកបានទេថាក្នុងខ្លួនប៉ានរបស់គាត់ឈឺទាំងអស់ ស៊ីទាំងអស់យ៉ាស្បែករបស់គាត់រហូតអ្វីដែលគាត់ដែលនៅសល់មានអាយគឺនៅសល់តែអណ្ដាតនិងចិត្តរបស់គាត់ទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមុននឹងចូលទៅដល់សាច់រឿងដែលខ្ញុំនឹងលើកឡើងតកតងនឹងប្រវត្តិជួចចត់របស់នប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមបើយើងមើលជីវប្រវត្តិរបស់គាត់មុននឹងអត់តានមានបាឡា នប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមគាត់មានអ្វីៗសពបែបយ៉ាងទ្រព្យសម្បត្តិរបស់គាត់មហាសាលគាត់អ្វីៗក៏មានដំណាំក៏មានដីរបស់គាត់យ៉ាអញ្ចឹងទ្រព្យសម្បត្តិរបស់គាត់ច្រើនណាស់ដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានផ្ដល់ឲ្យគាត់ហើយគាត់មានកូនចៅរបស់គាត់ទាំងប្រុសទាំងស្រីមានអាយរហូតដល់ 14នាក់កូនចៅរបស់គាត់ គាត់រស់នៅពោពេញទៅដោយនិមិត្តរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ាមានរិវាយាខ្លះរិវាយាតខ្លះថាគាត់រស់នៅដល់យ៉ាយូអង្វែងនៅនិមិត្តរបស់គាត់ដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានផ្ដល់ឲ្យគាត់ដូច្នោះពេលដែលគាត់ជួបនឹងបាឡាដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានដាក់បាឡាមកគាត់ឲ្យគាត់ឈឺការឈឺរបស់គាត់មានឯង គឺជំងឺដែលកាចសាហាបំផុតយ៉ារហូតដល់គាត់ស្បែករបស់គាត់បានហេតុថាជ្រុះយ៉ាហើយខ្លួនរបស់គាត់ធំក្លិនអ្នកស្រុកអ្នកភូមិអូនត្អែគ្រប់គ្នាថាដោយសារនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមរស់នៅជាមួយយើងនៅក្នុងស្រុកភូមិរបស់យើងនេះហើយបានជាមានបាឡាដែលគាត់ថាគាត់ជានប៊ីផង ខ្លួនឯងរបស់គាត់មានបាឡាយ៉ាមានជំងឺស៊ីនៅក្នុងខ្លួនរបស់គាត់ស្បែករបស់គាត់ហើយធ្វើឲ្យអ្នកស្រុកភូមិមួយចំនួនមានការធុញទ្រាន់និងការរស់នៅ
phum chmuoy nang nabi ayub alaihi salatu wassalam rohot dal neak phum nu ko ban tim tia deing nabi ayub alaihi salatu wassalam chinh pi srok phum bos ke da sa damnam bos ke dam at ban phol ya chumka robos ke ko ngop os chran lok awai ko at ban ancheng puok ke kompong tae chot ba kan tha da sa nabi ayub alaihi salatu wassalam keu chi mul het thua oy roh nau robos puok ke mien ka lombak rohot ta dal nabi ayub kot lok trap sambat robos kot dambei meu chmngu robos kot lok trap sambat robos kot dambei hop pracham thai robos kot kot lok aiwan robos kot trap sambat robos kot chumka robos kot mieh prak robos kot rohot ta dal ah pi khluon robos kot ya kon ko slap mdaong mneak mdaong mneak mdaong mneak ya khmien ne na sol nau chmuoy ning kot mien tae prapon robos kot da che ti sralang sobat nau chmuoy ning nabi ayub alaihi salatu wassalam pel nu nabi ayub taeng tae sobat athmot doa to je puh Allah subhanahu wa ta'ala da kot buong suong to je puh Allah subhanahu wa ta'ala truam nau bala da Allah subhanahu wa ta'ala ban dak mo je puh kot dechnoh avai dae nabi ayub mien ka athmot ning bala mu nyo aing គឺ គាត់ បੰដាល អស់ សង្ឃឹម នៃ ការ បួង សួង របស់ គាត់ ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ វ តាឡា ដូច្នោះ អល់ឡោះ សុបហានាហ តាឡា បាន បញ្ជាក់ អូស៊ូ បិល্লাহ មិន ឆៃតាន រ៉ាជីម វស្គូរ អាប់ដាណា អៃយូប អ៊ី នាដា រ៉ាប់ប៊ូ អាន់នី មស្សានី ឆៃតាន បិនុស្បិន វ អាហ្សាប៊ិន នៅ ក្នុង សូរ៉ះ សត អាយ៉ាត 41 ចូល ចង់ ចាំ ចាស់ អោ មូហាម៉ាត់ Nau saj rieng khnyom robos Allah subhanahu wa ta'ala da mien chmuoh tha Ayub. Pe dal Nabi Ayub alaihi salatu wassalam kot taeng tae doa tau chmuoh Allah subhanahu wa ta'ala buong suong tau chmuoh Allah subhanahu wa ta'ala dal kot ban banchea tha shaitan mien no aich kompong tae pchijim ya oh tieng kot thua oy kot mien no aich mien ka chhu chap ning tonakam dan mien mok khluon robos kot injeng kot taeng tae sobat buong suong tau chmuoh Allah subhanahu wa ta'ala athmot tau chmuoh Allah subhanahu wa ta'ala toh bai mien ka lombak yang na ko doy nih avai dae nabi ayub alaihi salatu wassalam kot athmot kot sobat hai kot chi mneak dae thlop mien trop sombat at ho hie sob baep yang đời xa chư đồng bác quạt mình là ai quạt lộ tầng ốc dạ đồng bây hộp và chạm thay đồng bác quạt bê nút pháp quân đồng bác quạt phẹ rì dê đồng bác nabi ayyub alaih salatu wa salam con rì dê thả o ayyub ila mata bala đào bê na tông bala đạo Allah ta'ala đạo mò chung phù dương ni ya ayyub dương khi miên à vay hộp thê dương ọt miên à vay tầng ốc lộ ốc hai តែយើងបានអ្វីហូបទៀតយ៉ាអាយុបអស់ហើយគ្មានអ្វីសល់ទេសម្រាប់ពួកយើងនប៊ីអាយុបសបាទដុអាសុំជំនួយពួកអល់ឡោះសុបហានាហ៊ូវតាឡាអល់ឡោះសុបហានាហ៊ូវតាឡាហើយអ្នកដែលមូរ៉ាយ៉ាអ្នកដែលអាណិតស្រឡាញ់មកចំពោះខ្ញុំរបស់គាត់អញ្ចឹងនប៊ីអាយុបនៅតែដុអានៅតែនឹកទៅចំពោះអល់ឡោះសុបហានាហ៊ូវតាឡា ពេលនោះភរិយារបស់នប៊ីអាយុបអាឡៃសាឡាតុវសាឡាមក៏ព្យាយាមរកការងារធ្វើតាមផ្ទះរបស់គេតដាសម្អាតផ្ទះរបស់គេលាងចានតាមផ្ទះរបស់គេដើម្បីយកលុយមកទិញនំប៉័ងចំណីអាហារយឺមឲ្យនប៊ីអាយុបអាឡៃសាឡាតុវសាឡាមនប៊ីអាយុបក៏សួរថានាងបានមកពីណាថានេះខ្ញុំបានមកពីអ្នកចិត្តខាងគេផ្ដល់ឲ្យយើង Ya, sobat athmot tersomkang ngetit rohot dal ti bencap ke mien ka phai khlaj rih a mo chompuh nabi ayub alaihi salatu wassalam tha nabi ayub mien chungu kaich sahao chlong ban nei si khluon robos kot doichnoh aich chungu nang chlong to propon robos kot bo oy propon robos kot thvot ka no teah robos yeung aich chlong ma dal teah robos yeung srok phum robos yeung ក៏គេឈប់ទទួលការងាររបស់ប្រពន្ធរបស់គាត់នប៊ីអាយុបអាឡៃសាឡាតុវសាឡាម
Allahu Akbar. Satrai da kom sat kom ro chmuoy pdai 18 chnam. Sabat robas kwat 18 chnam chmuoy ning Nabi Ayub alaihi salatu wassalam. Pel nu phariye robas kwat min nu aing ko os chmreuh nei ka ngie. Ro ka ngie chup ban. At dang thua avai. Hai Nabi Ayub at chmnai aha 2 3 thngai. Heu ប្រពន្ធរបស់គាត់ក៏គិតអត់មានអីសល់ទេមានតែសក់របស់គាត់ដែលជាទីស្រឡាញ់ហើយមានស្ត្រីដែលអ្នកមានមុខមាត់នៅសម័យកាលនោះគឺគេជួយចិត្តតសក់ស្រឡាញ់សក់យើងដឹងហើយហូកុំដែលតសក់មានឯងគឺអត់បានទេលក្ខណៈឥឡូវតឡាលក្ខណៈអ្នកដែលតសក់ឯងគេហើយអ្នកដែលតសក់អ្នកដែលតឯងគេនិងអ្នកដែលតសក់អញ្ចឹងតកតងនឹងរឿងហ្នឹង គាត់ក៏បានលុកសក់របស់គាត់មកចង្អាមពីចង្អាមយ៉ាដើម្បីយកលុយមកទិញចំណីអាហារមកឲ្យនប៊ីអាយុបអាឡៃសាឡាទុវសាឡាមពេលនោះគាត់ក៏បានកាត់សក់របស់គាត់លុកហើយនៅក្រោយទៀតគាត់ក៏បានកាត់សក់គាត់ទៀតលុកហើយនៅក្រោយទៀតគាត់ក៏បានកាត់សក់របស់គាត់ទៀតលុកពេលថ្ងៃមួយ Nabi Ayub alaihi salatu wassalam បានឲ្យប្រពន្ធរបស់គាត់បើកកម្មាក៏ឃើញអស់សក់ប្រពន្ធរបស់គាត់ Nabi Ayub alaihi salatu wassalam មានចិត្តខឹងសម្បានទៅលើប្រពន្ធរបស់គាត់ហើយគាត់បួងសួងទៅចំពោះ Allah Subhanahu wa ta'ala ya Rabb អម្ចាស់របស់ខ្ញុំ Anta arhamar rahimin Allah ta'ala នឹងឲ្យអ្នកដែលមានក្តីមេត្តាបំផុត ya Allah ហើយលិននឹងវាយប្រពន្ធរបស់លិនមករយរំពាត់ពេលដែលលិនជាលិននឹងវាយវាដោយសារវាគ្មានការសុំការអនុញ្ញាតពីខ្ញុំសោះវាសុខចិត្តកាត់សក់របស់វាដើម្បីទៅដោះដូរយកចំណីអាហារយ៉ាអល់ឡោះពេលនោះប្រពន្ធរបស់គាត់អត់ដឹងនិយាយអ្វីមានតែសបត់អត់ធ្មត់នឹងបលើដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាដាក់មកហើយ ពេលនោះប្រពន្ធរបស់គាត់តែងតែសួរនាប៊ីអាយូបអាឡីសាឡាទូវសាឡាមដល់ពេលណាបានយើងមានអ្វីអ្វីសពបែបយ៉ាងបានយើងមានមហូបមានអីហូបវិញមានចំណីអាហារហូបវិញពេលនោះនាប៊ីអាយូបក៏បានរំលឹកទៅប្រពន្ធរបស់គាត់ថាអភិរិយរបស់ខ្ញុំយើងរស់នៅពោពេញទៅដោយអ្នកម៉ាត់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡារាប់សិបឆ្នាំ ជាង70ឆ្នាំមកហើយពោពេញទៅដោយអ្នកម៉ាត់របស់អល់ឡោះតាឡានេះអល់ឡោះតាឡាទើបតែទើបតែដាក់បាលាសាឡបមកចំពោះយើងបន្តិចបន្តួចសោះយើងមិនបានដល់70ឆ្នាំផងហេតុអីក៏យើងមានការត្អូញត្អែរមិនសបត់នៅអ្វីដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាដាក់មកឲ្យមកចំពោះពួកយើងអល់ឡោះហូអក្បាត់សម្ដីរបស់នប៊ីអាយូប គាត់យកទៅថ្លឹងថ្លែងអ្នកម៉ាត់ដែលគាត់បានទទួលមិញនៅឯងជាង70ឆ្នាំអញ្ចឹងបើលើទៅតែបានដប់ឆ្នាំជាងហេតុអីបានជាយើងមិនសបត់ឲ្យដូចពេលដែលយើងទទួលបាននៅនៀបសក្ការៈអ្នកម៉ាត់អំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាពេលនោះប្រពន្ធរបស់គាត់ក៏តែងតែដូអាយ៉ារ៉ាប់បួងសួងសបត់ សុំดุอาទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដើម្បីឲ្យអល់ឡោះស៊ុបហានាហូវ៉ាតាឡាផ្ដល់មកនៅលៀបសក្ការៈផ្ដល់មកគាត់មិញឯងនៅរីស្គីរីស្គីទាំងឡាយអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមលោកតែងតែសបត់អត់ធ្មត់ดุอาទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡានៅគ្រាលំបាករបស់គាត់ យ៉ាងណាមិញដែរអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់ប្រាប់ពេលដែលនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមឌូអាសុំចំពោះអល់ឡោះតាឡាកាលតាឡាអូស៊ុបិលឡាហ៊ីមិនអ៊ីតនាដារ៉ាប់បាហ៊ូអានីមស្សានីមស្សានីយ៉ាអ៌ឌុរវ៉អន្តអរហាមរ៉ាហ៊ីមិនហ្វស្តាជាប់ណាឡាហ៊ូ ฟะกะชัฟนาบิฮิฟะกะชัฟนามาบิฮิมินดุรริวะอะตัยนาฮูอะห์ละฮูวะมิสลาฮุมมาอะฮุมเราะห์มะตันมินอินดินา
wa zikra lil abidin ya nah ក្នុង surah al anbiya ayat 83 ដល់ 84 ដូច្នោះ Allah subhanahu wa ta'ala បាន បញ្ជាក់ ប្រាប់ អូ Muhammad ជួន ឯង នឹក ចុះ wa ayyub iznada rabbahu Nabi Ayub alaihi salatu wassalam pada kuat buang suung doa sambil nyempuh Allah subhanahu wa ta'ala tak kuat menyaik terban menka lumba ya men bala makruan jubah kuat menka tak bala makruan jubah kuat cuskat dan lumba menyaik wa anta arhamar wa anta arhamar rahimin hai Allah taala trong chi macah dai mien kdai meta bomphot ya Allah lan pi ba nau bala dai Allah taala dak mo chompu khnyom ya Allah pe lu Allah subhanahu wa taala fastajabna lahu fakashafna ma bi bontoh mo Allah subhanahu wa taala ko tutul juk nau ka buang suang robah Nabi Ayyub alaihi salatu wassalam đã quật trom nấu và lợ đã là thà là đạm mỏ nó bị ai dục buông xuống tôi chụp của Allah subhanahu wa ta'ala chỉ mũi nâng quát xóa vật ớt thơm ớt nó ca xa đó bóng bóng Allah subhanahu wa ta'ala quật đăng thảo Allah ta'ala chiến em mà cha nếp đoàn mà ôi dưng nấu nếp xa khá rạc nấu và lợ thêm ọt đôi chứ nó ni hai ở quay đại Allah Taala đại mau mình ấy nhưng tao ta sợ bạn bận tỏ mà Allah Subhanahu wa Taala tổ ban tổ tua dụng nó cả buông xuống rồi bảo Nabi Ayub alaihi salatu wassalam fakashaf nama bihi min duri Allah Taala có ao chia nó ở quay đại Nabi Ayub alaihi salatu wassalam miền trung ngữ đã còn lo mọi người wa atayna ahlahu wa mithlahum ma'ahum rahmatan min indina wa zikra lil abidin hai Allah Taala ko ban pratien ma wing phdal ma wing ma chompuh Nabi Ayyub alaihi salatu wassalam nau kon robah kwat chran jeung mon to tiet hai nau kdai meta robah Allah subhanahu wa ta'ala ban phdal oy kwat trop sambat kwat min aing leuh pi mon to tiet mudhaf ban na tve dong vì muốn cọt miên sắp bạch dạng nâu chùm ca nâu đây bàn tỏ mò Allah subhanahu wa ta'ala bàn phân mò Allah subhanahu wa ta'ala tổ bàn tổ tuôn dụng nâu ca buông xuống rồi bà Nabi Ayyub alaihi salatu wa salam fakashafna ma bihi min duri Allah ta'ala ka ai chia nâu a vay đá Nabi Ayyub alaihi salatu wa salam miên chùm ngư đà con lò mọc nụ wa atayna ahlahu wa mithlahum ma'ahum rahmatan min indina wa zikra lil abidin hai Allah Taala ko ban pratien ma wing phdal ma wing ma chompuh Nabi Ayyub alaihi salatu wassalam nau kon robah kwat chran jeung mon to tiet hai nau kdai meta robah Allah subhanahu wa ta'ala ban phdal oy kwat trop sambat kwat min aing leuh pi mon to tiet mudhaf ban na tve dong vì muốn cọt miên sắp bạch dạng nâu chùm ca nâu đây bàn tỏ mò Allah subhanahu wa ta'ala bàn phá đó lại cốt lưu muôn tự tiệt Allahu Akbar đại xa ca xóa bát rõ bỏ Nabi Ayyub alaihi salatu wa salam nâu bà lỡ bỏ Allah ta'ala Allah ta'ala bàn phá đó lại cốt nè cái đây mê ta rõ bỏ Allah subhanahu wa ta'ala mò chùm phúc khi nhóm rõ bỏ cốt đại kì cổ rốt ta'at xóa bát ta chùm phúc Allah subhanahu wa ta'ala Pelu Allah Taala ban bencet tha wazkur abdana ayyub chol chong cham cho Muhammad nek cho dal rieng khnyom robah Nabi Ayyub Nabi Ayyub alaihi salatu wassalam iznada rabbahu pe dal kot ban doa bu song ta jempuh Allah Subhanahu taala anni massani asyaitanu binusbin wa azabin da khnyom ban ការ មក ដល់ នៅ ការ គៀប សង្កត់ អូស ទាញ របស់ ឆៃតាន ដែល ជា ជំងឺ ធ្វើ ឲ្យ ខ្ញុំ ទាំង មួយ ប្រពន្ធ របស់ គាត់ ក៏ ដើរ ទៅ កន្លែង ផ្សេង នប៊ី អាយូប មុន នឹង ទៅ ដល់ កន្លែង ដែល គោះ ជើង នៅ ដី នៅ មីណា ឯង គេ ត្រង់ ជើង នៅ ដី របស់ គាត់ មីណា ឯង គាត់ បាន សុំ ទូអា ពី អល់ឡោះ យ៉ា អល់ឡោះ ឲ្យ លិន ជា ផុក ចុះ យ៉ា អល់ឡោះ ឆៃតាន ជា អ្នក អូស ទាញ លិន ធ្វើ បាប លិន យ៉ា អល់ឡោះ អល់ឡោះ តាឡា ឲ្យ គោះ ជើង សាប់ តា ពី
chỉnh tật mỏ là bị ai giúp coi vô tật nó mà ngụt hai vô mà phật hai bên nó sạch là chia sạt đối đạo mình sạt đối đạo mình wa wahabna lahu ahlahu wa mislahum ma'hum rahmatan minna Allah taala ban phdal ឲ្យ kwat nou kon chao robas kwat lang mo veng top sambat robas kwat ban mo veng pe nuh kdei meta robas Allah subhanahu taala mo chompuh nabi ayub nih dambei oy ne aing yok mo picharna pe nuh phareje robas kwat nabi ayub tolop mo veng ko khoeng nabi ayub man nek sman tha nabi ayub ban chea sasbai pantai rup rieng cak bahan-bahan nang nabi ayub bapun ke suata he borah mani ta ni ay khun nabi ayub da Allah ta'ala dak bala makot at Allahu akbar borah mani da kot ta tana at ruj da kot min chung ngư si na sbaik na bakot khun na bakot da Allah ta'ala dak bala makot sa ba makot mani ay ni kot nang nang ta ni ay khun kot at សូភរិយារបស់គាត់ដែលថាគាត់អត់នឹកស្មានថានប៊ីអាយុបអាឡៃសាឡាទូវសាឡាមជាមកវិញពេលនោះនប៊ីអាយុបអាឡៃសាឡាទូវសាឡាមកឆ្លើយថានឹងហើយខ្ញុំនឹងហើយអាយុអល់ឡោះអក្បរប្រពន្ធរបស់គាត់ឈុកគាត់អរគុណចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានឲ្យនប៊ីអាយុជាមកវិញដោយអ្នកភូមិកំពុងតែរើសអើងមកគាត់ ចង់ឲ្យគាត់គេចចេញពីភូមិហ្នឹងមិនឲ្យនៅជាមួយគេដោយសារជំងឺរបស់គាត់ដោយចោតប្រកាន់ថានប៊ីអាយុបមានឯងជាអ្នកនាំជំងឺអ្នកនាំបើលើមកស្រុកភូមិពេលនោះនប៊ីអាយុបក៏បានជាមកវិញហើយអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបង្រៀនទៅចំពោះនប៊ីអាយុបពេលនោះនប៊ីអាយុបពេលដែលគាត់ខឹងគ្រួសាររបស់គាត់កាត់សក់លុបដើម្បីយកទៅទិញចំណីអាហារឲ្យគាត់ហូបគាត់ថាខ្ញុំនឹងវាយអ្នកឯង ពេលនោះអល់ឡោះតាឡាដឹងថាខ្ញុំរបស់គាត់មានអ្នកឯងនាងប្រពន្ធរបស់គាត់មានអ្នកឯងភរិយារបស់គាត់ជាអ្នកសបត់ស្ត្រីដែលសបត់ចង់បានចំណីអាហារយកឲ្យនប៊ីអាយុបហូបដូច្នោះអល់ឡោះតាឡាបានបញ្ជាថាវ៉ាខូសមីយ៉ាឌីកាឌីកហ្វាន់ចូលអាយុបយកស្មៅខ្លះថាយកលម៉ាមីកលម៉ាទុយទុយ100ធាង100មេកយ៉ាឬក៏ស្មៅ100ហ្វាឌរីបប៊ីហ៊ីវ៉ាឡាតាហ្នេះ ចូលយកហ្នឹងទៅវាយប្រពន្ធរបស់នាងឯងអ្នកឯងចោះស្មៅ100ស្មៅហ្នឹងយកទៅវាយវាទៅហើយអ្នកឯងកុំបាច់ចាំធ្វើខុសទៀតទេណាហើយអាយុបអាឡៃសាឡាទូវសាឡាមហើយមិនបាច់ចាំទៅកាហ្វារហើយទៀតទេទៅវាយនាងចោះអ៊ីណាវយ៉ាត់ណាហាអ៊ីណាវយ៉ាត់ណាហូសាប៊ីរ៉ាន់គេការពិតណាស់យើងដឹងហើយថាឯងជាអ្នកដែលសបត់ហើយអាយុបហើយនាងជាអ្នកដែលសបត់នៅជាមួយនឹងអ្នកឯង សបត់អត់ធ្មត់ដើម្បីរកអ្វីសពបែបយ៉ាងឲ្យអ្នកឯងទទួលទានអាហាររបស់អល់ឡោះស៊ុបហានតាឡាអ្នកមលអាប់ឌូអ៊ីនណហូអវ៉ាបអ្នកមាត់ខ្ញុំដល់ល្អមិញណឯងគឺនាងនឹងហើយអ្នកដែលសលីហានេះដែលរកចំណីអាហារសពបែបយ៉ាងនៅពេលព្រឹកយ៉ាយោមកឲ្យនប៊ីអាយុបអាឡៃសាឡាទូវសាឡាមដើម្បីទទួលទានអាហារបន្ទាប់មកអល់ឡោះតាឡាក៏បានផ្ដល់ឲ្យនប៊ីអាយុបមិញណឯង នៅផលផលអនុផលរបស់គាត់នៅចំការរបស់គាត់ហើយក៏ខ្លាយទៅជាមាសប្រាក់ពេញហ្នឹងកូនរបស់គាត់ក៏បានត្រឡប់មកវិញទ្រព្យសម្បត្តិរបស់គាត់ក៏បានមកវិញនប៊ីអាយុបក៏បានទ្រព្យសម្បត្តិលើសមុនទៅទៀតដោយសារការអត់ធ្មត់សបត់របស់នប៊ីអាយុបអាឡៃសាឡាទូវសាឡាមបងប្អូនមុស្លីមមុស្លីមាតជាទីគោរពរាប់អាន Nabi Ayub adal asang kemte tai tai doa tanya pu Allah SWT inni massaniya durru wa anta arhamur rahimin nah khlong surah al-anbiya ayat 43 khnyom dal ban ji ji robas khnyom me nya aing pernah syaitan ban oh ti robas khnyom ban thua oi khnyom mudarat mien ka chư mien ka lombak me nya aing ya Allah Allah taala nang hai neak dal mien kdei meta bomphot ya Allah da sa syaitan me nya aing Anni masanya syaitan binus bin wa azabin hai syaitan man dak sempit mo leu khnyom nau ka chui chok chap nau azab sap baib yang ya Allah sam Allah taala padal ai phong choh pe nu Allah taala ban padal krup sap baib yang nau ka sabat robas nabi nuh nabi Ibrahim alaihi salatu wasalam luchno khnyom chang romrek teak tong nang phal prayaoch
ដើម្បីយើងទទួលបានពីសាច់រឿងគិស្សះនប៊ីអាយូបអាឡៃសាឡាទូវាសាឡាមនេះគឺជាឧត្តមភាពរបស់នប៊ីអាយូបអាឡៃសាឡាទូវាសាឡាមសបត់នឹងបលិរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបាត់ទ្រព្យសម្បត្តិទាំងអស់ក្រុមគ្រួសារកូនចៅទាំងអស់ខ្លួនរបស់គាត់ឈឺអ្នកដែលជាទីស្រឡាញ់រត់គេចចេញពីគាត់ទាំងអស់ប៉ុន្តែគាត់សបត់អត់ធ្មត់ទៅពួកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះហូអក្បាត់ បន្តមកទៀតសបត់របស់គាត់មីណៃគឺអល់ឡោះតាឡាបានផ្ដល់ឲ្យសពបែបយ៉ាងអ្វីដែលមាននៅលើលោកីនឹងឯអាខិរ៉ាត់អល់ឡោះតាឡានឹងប្រទានឲ្យគាត់ដោយសារគាត់មានការអត់ធ្មត់ដល់យូរអង្វែងសបត់របស់គាត់នឹងភិរិយារបស់គាត់មីណៃក្រោយមកអល់ឡោះតាឡាបានឲ្យគាត់សុខភាពល្អវិញអល់ឡោះតាឡាបានថែមរីស្គីដល់ចានលើលោកមួយចំពោះនប៊ីអាយូបអាឡៃសាឡាទូវាសាឡាមនិងកូនចៅរបស់គាត់ជាអ្នកដែលសល់លីហិន ទី3នៃការពេលវេលាដែលលើកតម្កើងរបស់នប៊ីអាយូបអាឡៃសាឡាទូវាសាឡាមកចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាមួយនឹងគាត់នឹកខ្លាចទៅចំពោះអល់ឡោះស៊ុបហានាតាឡាពិតប្រាកដដូច្នោះហើយបានជាអល់ឡោះតាឡាបានបញ្ជាក់ថាវ៉ាឡានាប់លូវ៉ាឡានាប់លូវ៉ាណាកុំប៊ីឆៃអ៊ីនមីនអលខោហ្វវ៉ាល់យូអណាក់ស៊ីមីនអលអំវ៉ាលវ៉ាល់អំហ្វូវ៉ាសាម៉ារវ៉ាបាស៊ីរិសាប៊ីរិនជាអល់ឡោះតាឡានឹងសាកល្បងព
phai khlaj wal juq ka srai khlien duich nabi ayub alai salatu wa salam ka bat bong phala nu phala ka bat bong tro sambat ka bat bong avai dai che ti salanh pat na allah taala sa bong ba allah taala man sa bong ban nei tha jeung at dang ta khluon bas jeung chi neak da sa bot ke ka yang na dal ta mien ka sa bong ban jeung dang tha jeung trou tae mien ka at thmot oy ban chran sa bot kom che bandah sa ni pe dai mien bala mai rien samrap jeung trou at thmot dua som to jompoh allah subhanahu wa taala yang na meing ba jeung kreik meul nau phiek nyei robas nabi ayub buong suong som to jompoh allah subhanahu wa taala doy lo bomphot chmuoy ning sa bot at thmot nau bala da allah subhanahu wa taala ban dak mok botop mok tiet ti 5 jeung dang hai tha allah subhanahu wa taala qudrah ala izalatil bala Allah Ta'ala min atipol bomphot Allah Ta'ala da maha khlangkhla bomphot dal do bala mo chompuh Nabi Ayub alai salatu wasalam ko do chi neak datai kyu Allah Subhanahu wa Ta'ala chi neak da khlang pukae Allah Ta'ala ning oy chi veng hai chumngu robas Nabi Ayub talop mo da veng sokphiep lo tam avai da Allah Subhanahu wa Ta'ala ban pdal mau jumpuh Nabi Ayub alaihi salatu wassalam. Tip 6 ka khlang-khla robas Allah Taala da Allah Taala padal nou riep sakara mau jumpuh khnyom robas kot min nou aing tam ka sabot robas kot da jeung man aich kit dal tha Allah Taala nang padal oy chran leuh lup nou trop sambat hou hie mies prak mau jumpuh Nabi Ayub alaihi salatu wassalam nih awai da Allah Taala ban sanja. Ti 7 dah yang banjul pi sajre ni ke Allah Subhanahu taala chang bak chro ai ruj ampi ka sbat robas Nabi Ayub alaihi salatu wasalam pe da kot khang sambam ma leu propon robas kot kat sok robas kot yo tau oi lu oi neak seik dambei yo kamrai mo teng mahop aha oi Nabi Ayub alaihi salatu wasalam tetul tien aha injeng pe da kot khang khoeng propon robas kot oh sok kot tha kot nang vi propon robas kot mai nang aing 100 rompot pantae Allah Subhanahu taala oy Nabi Ayub mai nang aing tau yo smau muay dai dambei vai propon robas kot tha pat nah niang chi neak da ot thmot sabat Allah taala dang nei ka lombak robas kot ot thmot chmuoy nang pdei jeung ket meun men tech chnam na sabat nou chmuoy nang pdei ya 18 chnam mình men mùi khai pi khai bay khai bắp cùng bay chín năm so bớt đói ở miền hiền để ra cả khăn mà lơ ở đây là bà con Allah Akbar này hai sát trai đã so lê ha cứ chia cùng ru là bà dương hai bàn tọt mà tiệt à vậy đã Allah Taala bàn bàn chẹt mình ấy chọn bàn chẹt Prab bàn đa bộ Yahudi ở đơn sách riêng là bà Nabi Ayub alaihi salatu wassalam đã bộ kê mình ấy bàn đô sạch rương robas Nabi Ayub nong nong kitab robas puok ke ya ni avai da Allah Taala ban bencheak nong Quran chang romlek prab tha sạch rương teng oh mai nai rương robas Nabi Ayub keu chbas lah
នៅក្នុងគម្ពីរអល់កុរអានដែលអល់ឡោះស៊ូបហានាហ៊ូវតាឡាបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានដោយសារតោរ៉ាត់របស់ពួកយ៉ាហូឌីមិញឯងបានដូរសាច់រឿងរបស់នប៊ីអាយូបអាឡៃសាឡាទូសាឡាមហើយដូច្នេះហើយសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាយើងនឹងយល់នៅសាច់រឿងរបស់នប៊ីអាយូបដ៏កំសត់មួយនេះសង្ឃឹមថាយើងនឹងទទួលបាននៅមេរៀនដ៏ល្អសម្រាប់យើងការរស់នៅរបស់យើងមិញឯងត្រូវតែមានការអត់ធ្មត់សបត់និងការសាកល្បងរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងកុំអស់សង្ឃឹមឡាតកណតូមិរ៉ាហ្មាទីឡាកុំអស់សង្ឃឹមនឹងក្តីមេត្តារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលនប៊ីអាយូបសុខចិត្តលំបាកសពបែបយ៉ាងអត់ធ្មត់អត់ខឹងទេយ៉ាអល់ឡោះអល់ឡោះតាអាឡានឹងឲ្យអន្តអរហមរ៉ាហ៊ីមីនអល់ឡោះតាអាឡានឹងឲ្យជាអ្នកដែលមានក្តីមេត្តាបំផុតអ្វីដែលអល់ឡោះតាអាឡាដាក់មកចំពោះខ្ញុំវិញខ្ញុំនេះឯងគឺអល់ឡោះតាអាឡាដឹងហើយអល់ឡោះតាអាឡានឹងដកទៅវិញតាមការបួងសួងរបស់ខ្ញុំរបស់គាត់មិញឯងអញ្ចឹងទាំងអស់មិញឯងតម្រូវឲ្យយើងមានការអត់ធ្មត់ឲ្យបានច្រើនសបត់ឲ្យបានច្រើនទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាសង្ឃឹមថាយើងនឹងបានផលបុណ្យដ៏ច្រើនលើសលប់យ៉ាងណាមិញដែលអល់ឡោះតាឡាបានបញ្ជាក់ថាអូស៊ុបិលឡាមិនឆៃតានរ៉ាយីមអ៊ីនណាម៉ាយូវ៉ាហ្វាសាប៊ីរូណអាជរ៉ាហុំប៊ីហ្គៃរីហិសាបជាការពិតណាស់អល់ឡោះតាឡានឹងផ្ដល់ផលបុណ្យដ៏ច្រើនលើសលប់មកចំពោះអ្នកដែលសបត់អ្នកដែលអត់ធ្មត់អញ្ចឹងការអត់ធ្មត់មិញឯងយើងមើលនប៊ីអាយូបអាឡៃសាឡាទូវ៉ាសាឡាមគឺជាអ្នកដែលអត់ធ្មត់បំផុតនៅក្នុងចំណោមមនុស្សលោកយើងនេះហើយដូច្នេះអល់ហាំឌីលឡាសង្ឃឹមថាយើងទាំងអស់គ្នានឹងទទួលមេរៀនអំពីកិស្សានេះហើយយើងយកទៅពិចារណាទាំងអស់គ្នាធ្វើយ៉ាងណាឲ្យយើងកាន់តែមានអ៊ីម៉ានរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចឹងនឹងសំចាប់តែប៉ុណ្ណេះសិនអកូលូកោលីហាហ្សាវ៉ាស្តាហ្វីរុលឡោះអាឡៃវ៉ាលាគុំវ៉ាស្តាហ្វីរុហ៊ីនណូហ៊ូវ៉ាល់ហ្គាហ្វូរុរ៉ាហ៊ីម